បាទសួស្តីគុំជាមួយនឹងការមកកាន់ channel របស់ខ្ញុំសំណាង Teach បាទជាងនេះខ្ញុំមានវីដេអូមេរៀនពិសេសដែលចង់បង្ហាញបងបងហ្នឹងហើយអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកវីដេអូមេរៀនដែលនិយាយអំពីការបង្កើត clone នៅលើទូរស័ព្ទដៃយើងផ្ទាល់ហ្នឹងហើយអញ្ចឹងមុនវីដេអូខ្ញុំមានសម្រាប់ការប្រើប្រាស់ clone នៅលើ Facebook ណាកម្មវិធីដែលយើង clone ហើយប៉ុន្តែថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនដែលclone ផ្ទាល់ហ្មងហ្នឹងហើយយើង clone ហើយយើងយកទៅប្រើលើទូរស័ព្ទដៃយើងអូខេអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងគ្រាន់តែមានកម្មវិធីសម្រាប់ clone មួយទៅហើយយើង set up នៅក្នុង setting វាបន្តិចបន្តួចទៅយើងអាចប្រើ clone នឹងបានហើយអូខេអញ្ចឹងមុននឹងចូលទៅវីដេអូបង្ហាញបាទហើយអញ្ចឹងបងបងកុំភ្លេចជួយចុច subscribe នៅ channel របស់ខ្ញុំមួយផងបាទដើម្បីទទួលបាននៅវីដេអូឬក៏កន្លឹះនៃចំណេះដឹងបន្តិចបន្តួចណាអូខេដែលអាចចែកម្លែកនៃខ្លះចឹងទៅបាទអូខេតោះអញ្ចឹងយើងមិនអោយខាតពេលយូរចូលទៅមើលវីដេអូទាំងអស់គ្នាណាអូខេហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាឥឡូវនេះឃើញខ្ញុំ clone កម្មវិធី Facebook ហ្នឹងហើយកម្មវិធី Facebook ដើម្បីយកមកប្រើសម្រាប់កាន់ page ស្រាប់ page អញ្ចឹងទៅហ្នឹងហើយខ្ញុំយកមកដល់ឡើងលើទូរស័ព្ទដៃយើងណាអូខេអញ្ចឹងដើម្បីបងបង clone បាននេះបងបងត្រូវតែមានកម្មវិធី clone នេះមួយនេះឃើញ clone នេះមកណាអូខេមកអាចចូលទៅ download ក្នុង Play Store មកនឹងចូលទៅ download ពីក្នុង Play Store មកបងបងគ្រាន់តែវាយពាក្យថា clone នឹងឯង clone app ចេញមកអញ្ចឹងបងអាចឃើញហ្នឹងកម្មវិធីហ្នឹងអូខេកម្មវិធីហ្នឹងនឹងឯងអត់បាទហើយបន្តមកទៀតបងអាចចុចតម្លើងវាទៅណាតម្លើងវាឲ្យបងបើកវាមកបើកវាចឹងមកយ៉ាងហ្នឹងអញ្ចឹងបន្ទាប់ពីបងបងបើកវាអញ្ចឹងហើយអញ្ចឹងបងនឹងឃើញឯកម្មវិធីក្នុងទូរស័ព្ទដៃយើងថាមានអីខ្លះណាអូខេអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំចង់ clone នៅកម្មវិធី Facebook មួយហ្នឹងឯងកម្មវិធី Facebook ណាអូខេអញ្ចឹងបងគ្រាន់តែចុចលើ Facebook នេះមកបាទអញ្ចឹងកម្មវិធី Facebook នេះអញ្ចឹងឧទាហរណ៍ថាខ្ញុំ clone បាន18ហើយហ្នឹងឯងដោយសារតែ clone កម្មវិធី scene វា clone ឲ្យបានច្រើននេះ clone ច្រើនវាបានប៉ុន្តែទូរស័ព្ទយើងវាអត់រួចអញ្ចឹងណាអូខេអញ្ចឹងខ្ញុំ clone 18អញ្ចឹងមកខ្ញុំចង់ clone ថែមទៀតខ្ញុំបូក1ទៀតមកបូក19មកអូខេហើយបន្តមកទៀតកន្លែងនេះយើងអាច rename វាបានយើងចង់ដាក់ឈ្មោះអីអូខេអញ្ចឹងខ្ញុំចង់ដាក់ឈ្មោះថាចាំមកអូខេអញ្ចឹងខ្ញុំដាក់តែប៉ុណ្្នឹងមកបន្តមកទៀតខ្ញុំចុចពាក្យថាអូខេហ្នឹងហើយចុះអានេះយើងអាចកំណត់លើឈ្មោះវាបានសៀងសារ៉េសារ៉ាវាបានណាអូខេអញ្ចឹងបើសិនជាករណីបងបងចង់ clone ម្ដងច្រើន app អញ្ចឹងបងបងគ្រាន់តែចុចលើរូប Facebook នេះមួយមកបងបងគ្រាន់តែចុចលើរូប Facebook អាយ៉ាអធិស្ឋៃហ្នឹងហើយឈប់តាណាមវិញវាន់អស់បងបងគ្រាន់តែចុចទៅលើណាទេវិញបាត់ហើយអូនេះបងបងគ្រាន់តែចុចមកលើអាកន្លែងគេដាក់ពាក្យថា clone ហ្នឹងហ្នឹងហើយជាវិញចង់វិញហ្នឹងហើយអូខេអញ្ចឹងចុចលើ clone ហ្នឹងមកអញ្ចឹងបើសិនជាបងបងចង់ clone ជាលក្ខណៈ1 2អូខេបងបងយកអាទី1នេះណាអូខេអញ្ចឹងបើសិនជាបងបងចង់ clone ច្រើន clone ច្រើនណាបងយកអានេះbat clone នេះមកនឹងឲ្យជួយលុបវាមកហើយបងឯងកំណត់អញ្ចឹងឧទាហរណ៍ថាបងចង់ clone 100 app អញ្ចឹងបងដាក់លេខ1 lain មុខនេះហើយអានេះលេខ100មកណាអូខេលេខ100មកជួយអូខេទៅណាអូខេបន្តមកទៀតដាក់ lain ក្រុមនេះគេដាក់ពាក្យថា pit clone number នេះមានន័យថាយើងដាក់មកយើងដាក់ tick អានេះអញ្ចឹងវា clone 1វានឹងរីលេខឲ្យបងបងទាំងអស់តាំងពី1ដល់100ណាអូខេហើយកន្លែង change icon color នេះពេលបង tick កន្លែងហ្នឹងអញ្ចឹង Facebook 1ពណ៌1 Facebook 1ពណ៌1ឬក៏កម្មវិធីអី1ពណ៌1ចឹងទៅណាអូខេហើយ assign clone number នេះអានេះឈ្មោះនៅខាងលើ Facebook ឈ្មោះនៅខាងលើវាណាអូខេយើងចង់ដាក់លេខ1ទៅវារត់លេខ1លេខ2លេខ3លេខ4លេខ5ចាំចឹងទៅអូខេប៉ុន្តែពីច្រើនខ្ញុំអត់ស្អែកសើ clone អាហ្នឹងទេខ្ញុំ clone តានេះទេ1ខ្ញុំដើម្បីខ្ញុំប្រើចឹងណាអូខេហ្នឹងហើយចឹងឥឡូវនេះយើងកំណត់ហើយហើយចឹងបងអាចមើលខាងក្រោមខាងក្រោមនេះគេដាក់ពាក្យថា change icon color flip icon ហើយនឹងអា rotate នេះ rotate នេះអានេះអាក្លាប់ចុះក្លាប់ឡើងណាអូខេចឹងបងអាចមើលទៅកន្លែងហ្នឹងហ្នឹងហើយសិនតែខ្ញុំមិនបាច់ពន្យល់ក៏បងយល់ដែរកន្លែងហ្នឹងបងអាចតេសខ្លួនឯងដែរណាអូខេ
ខេតែខ្លួនឯងទៅនេះខ្ញុំតន់តែប្រាប់ពីរបៀប clone នេះហ្នឹងឯង option តែប្រហែលបងបងអាចតេសទៅវាអត់ពិបាកទេឡើយហ្នឹងណាអូខេបន្តទៀតបងត្រូវតែអោចចូលមកក្នុងstorage ហ្នឹងហើយចូលមកក្នុង storage មកហើយបងបងអោចមកក្រោមមើលពាក្យថា clear cache អញ្ចឹងបងកន្លែងនេះត្រូវតែបើកវាណាអូខេកន្លែងនេះបើកវាមកបើសិនជាវាបិទចេះណាវាបិទចេះបងបងត្រូវបើកវាពណ៌ខៀវអូខេប៉ណ្ណឹងហើយបងបងចូលមកក្នុង privacy ចូលមកក្នុង privacy បន្តមកទៀតយើងចូលមកមើលមកនេះឃើញទេគេគេដាក់ពាក្យថា change android id change imi imsi ហើយ sim អីចឹងទៅហ្នឹងហើយចឹង4ហ្នឹងបងបងខ្ញុំកំណត់មើល4ហ្នឹងចឹង4ហ្នឹងត្រូវតែថេកបើកទាំងអស់ណាអូខេថេកបើកវាទាំងអស់កន្លែងហ្នឹងណាអូខេបន្ទាប់ពីថេកបើកហើយគឺអូខេហើយកន្លែងហ្នឹងហ្នឹងហើយចឹងយើងអាច clone បានហើយហ្នឹងហើយហើយ color ឧទាហរណ៍ថាយើងចង់ដូរ color អូខេដូរ color យើងចុចលើ color នេះមួយមកហើយចឹងយើងចង់សេរីពណ៌អីនេះគេចាំឧទាហរណ៍ថាខ្ញុំយកពណ៌នេះមួយអូខេខ្ញុំយកពណ៌ហ្នឹងហើយខ្ញុំចុចពាក្យថាអូខេហើយបន្ទាប់ទៀតខ្ញុំធ្វើការ clone អូខេចុចថេកមកចុចថេកនេះមកគឺវា clone វានឹងធ្វើការ clone ចាប់ពីលេខ1ទៅដល់លេខ100អញ្ចឹងនៅក្នុងដំណាក់កាលដែលយើង clone ហាមគឺចុចពីណាទៅកម្មវិធីនេះអញ្ចឹងយើងរងចាំវាធ្វើការឲ្យចប់ឲ្យយើងសិនណាបើសិនជាយើងអត់ចាំវាទេវានឹងអាចពេលវារាយកម្មវិធីថ្មីទៅគឺវាអាចនឹង error ឬវាអាចនឹងអីផ្សេងយ៉ាងទៅហ្នឹងឯងអញ្ចឹងយើងព្យាយាមចាំវាទៅពីលេខ1ទៅដល់លេខ100អូខេណាអូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការ clone វារីរាល់ហើយអញ្ចឹង app clone វានឹង alert dialog មួយនឹងឲ្យវាដាក់ពាក្យថា app clone នេះទៅណាមានន័យថា app clone យើងបាន clone ជោគជ័យហើយអញ្ចឹងបើសិនជាបងបង install ពេល clone ហើយបងបងចង់ install ក៏ install មកហ្នឹងហើយអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំធ្វើការ install មួយប៉ុន្តែពេលខ្ញុំធ្វើការ install ទៅវារៀងយូរអញ្ចឹងណាអូខេចាំអត់អីទេតែខ្ញុំធ្វើការ install បងបងមើលជាក់ស្ដែងទេអូខេអញ្ចឹងខ្ញុំ click លើពាក្យថា install app អូខេបន្តមកទៀតវានឹងរត់ពាក្យថា install មួយទៀតហ្នឹងហើយអញ្ចឹងយើង install មួយទៀតមកអញ្ចឹងកន្លែងហ្នឹងលក្ខខណ្ឌដំបូងបើសិនជាបងបងអត់ទាន់នេះទេវានឹងទាមទារឲ្យបងបើក permission ជាមួយនឹងកម្មវិធីនឹងសិនអញ្ចឹងណាអញ្ចឹងបងចុចតាមការណែនាំវាទៅហើយយើងចូលបើក on ទៅយើងអាច install កើតហើយអូខេប៉ុន្តែបើសិនជា clone យក app clone Facebookធំនេះយកទៅ clone លើទូរស័ព្ទដៃយើងមកមមយើងអាចដាក់ទៅ4 5 6 7អីហ៎ណែបើសិនជាយើងដាក់ច្រើនវាអាចទូរស័ព្ទយើងវាអស់អត់រួចណាអូខេដូចទូរស័ព្ទខ្ញុំគេដាក់បានច្រើនប៉ុន្តែខ្ញុំអត់ដាក់ទេដោយសារតែយើងប្រើកម្មវិធីច្រើននៅលើទូរស័ព្ទដៃយើងណាបើសិនជាយើងដាក់នឹងច្រើនទៀតវាអាច slow ទូរស័ព្ទដៃយើងចឹងទៅជាងខ្ញុំដាក់តាំងតែ15ឯទេ15ហ្នឹង15 account ហ្នឹង share បែកមីដៃអញ្ចឹងអាហ្នឹងយើងរបៀបដាក់ទៅ account យើងទុកសម្រាប់ share សម្រាប់អីយើងចាំលឿនហ្នឹងទៅល្អចឹងណាអូខេបន្ទាប់ពីយើង install រួចបលហើយនេះវាដាក់ខាងក្រោមនេះឃើញទេខាងក្រោមវាដាក់ថា successful install ឲ្យវាឲ្យ run ណាអូខេអញ្ចឹងយើងចូលទៅមើលមកថា Facebook យើងបាន install ជោគជ័យអត់នៅលើទូរស័ព្ទដៃនៅលើ home background ជាងណាអូខេអញ្ចឹងយើងចុចមក home មកនេះឃើញទេនេះឃើញ Facebook យើងអត់អូខេអញ្ចឹងយើងតេសបើកវាមកណាយើងតេសបើកវាមកថាវាដំណើរការអត់អញ្ចឹងណាអញ្ចឹងបើសិនជាយើង clone នៅលើទូរស័ព្ទដៃយើងផ្ទាល់យើងអាចប្រើបានហើយហ្នឹងហើយលើទូរស័ព្ទដៃយើងណាប៉ុន្តែបើយើង clone ហើយយើងចង់យកទៅឲ្យគេប្រើយើងត្រូវការ set up នៅ Android SDK វាខ្លះៗណាតើយើងចេះខាង Android ខ្លះហ្នឹងហើយចេះខាងហ្នឹងទៅបានយើងអាចតម្លើងទៅឲ្យគេប្រើផ្សេងបានចឹងណាបើយើងអត់ចេះក៏ពិបាកដែរដូចខ្ញុំក៏ខ្ញុំអត់ចេះដែរហ្នឹងហើយខ្ញុំចេះតែធ្វើខ្លួនឯងប្រើខ្លួនឯងទេអូខេអញ្ចឹងឃើញទេclone យើងគឺតម្លើងបានជោគជ័យហើយហ្នឹងហើយអញ្ចឹងគឺជា app original របស់ Facebook ណាអូខេអញ្ចឹងយើងអាចប្រើការបានយើងតោះដាក់ lock account ចូលមកណាអូខេ lock account ចូលមកហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងបាទសង្ឃឹមថាបងបងយល់បាទយល់អូខេហ្នឹងហើយអរគុណច្រើន